បាទជម្រាបជូនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំនឹងមកដល់វត្តព្រៃអណ្ដើកទៀតហើយបាទយើងជួបគ្នាសាជាថ្មីទៅហើយថ្ងៃនេះក៏យើងខ្ញុំមកដល់នឹងក៏ឃើញថាទូកដែលបានយកមកកលដាក់ទុកនៅក្នុងរូងទូកងបាទឥឡូវនេះបានសង់សង់ហើយទៅហើយកាលពីមុនដំបូងមកអស់ហ្នឹងយើងខ្ញុំមកដល់ហ្នឹងឃើញថានៅកំពុងចាក់សាបទេពុកម៉ែបងប្អូនបាទឥឡូវទូកងក៏បានយកទុកនៅក្នុងរូងដែរបាទហ្នឹងហើយហើយទូកលុងហ្នឹងពុកម៉ែបងប្អូនទូកលុងដែលប្រជាជនទៅជាវពីកម្ពុជាមកហ្នឹងឥឡូវហ្នឹងដាក់ទៅក្នុងនៅក្នុងរូងទូងហើយបាទហើយឥឡូវឃើញថាបកហើយអស់ហើយនឹងធ្វើជាស្រេចហើយបាទនៅតែបាំងជញ្ជាំងសង្ខាងទេយើងអត់ដឹងថាបាំងជញ្ជាំងក៏ឬមួយអូសសំណាញ់ផ្ទះក៏យើងអត់ដឹងដែរប៉ុន្តែដូចថាឥឡូវពេលនេះមិនតាន់ឃើញជាងហើយពពូនឹងមកធ្វើទេបាទហើយថ្ងៃនេះក៏ដូចថាអធិរកាសវាអត់ល្អមេឃនៅតែភ្លៀងរហូតណាពុកម៉ែបងប្អូនហើយឥឡូវយើងខ្ញុំក៏ចូលមកដល់ក្នុងរូបទំព័រអញ្ចឹងហើយក៏ថតវីដេអូនឹងសម្រាប់ជូនពុកម៉ែបងប្អូនយើងឲ្យដឹងថាទូកងក៏បានយកមកទុកក្នុងរូងទូកងដែរបាទហើយឥឡូវនេះយើងខ្ញុំនឹងដើរមកជុំនឹងថតទូកដើម្បីជូនឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាននិយាយថាដឹងថាទូកងដែលបានចូលក្នុងរូងហើយបាទហើយថាលឺសូកាលពីមុនមកក៏បានថាជាងគេមកធ្វើសងពីក្តារហក់ហ្នឹងបែកមកដូចថាមានប្រេះហ្នឹងពុកម៉ែបងប្អូនឥឡូវអត់តាន់ឃើញមកធ្វើទេបាទឥឡូវនៅនៅនៅដដែលហ្នឹងអត់ដឹងកាលណាដែលលែងជាងហ្នឹងគាត់មកធ្វើសងទេបាទហើយក៏ទៅតែដូចថាលិចពណ៌ខ្មៅដដែលហ្នឹងអត់តាន់បានធ្វើនេះថាគូគំរូថ្មីទេបាទហ្នឹងហើយវិលមកខាងនេះវិញបាទខាងនេះដូចជាភ្លឺជាងមុនបន្តិចណាហើយយើងឃើញថាទូកងនៅកម្ពុជាហ្នឹងធ្វើស្អាតជាងនៅវៀតណាមយើងណាបាទបាទនៅខ្មែរកម្ពុជាក្រោមយើងដូចថាអត់តាន់មានធ្លាប់ធ្វើអញ្ចឹងណាហើយចំណែកដែលធ្វើទៅឈើក៏អត់តន់ដូចជានៅកម្ពុជាទេបាទពីព្រោះនៅកម្ពុជាហ្នឹងឈើសម្បូរឈើវែងឈើធំធំពុកម៉ែបងប្អូនហើយបើសិនដូចជាយើងនៅកម្ពុជាក្រមវិញអត់មានឈើធំធំទេបើសិនចង់បានឈើធំធំហ្នឹងត្រូវទិញដល់ឆ្ងាយហើយទិញហ្នឹងក៏យើងអត់សង្ឃឹមថាបានឈើល្អទេណាបាទប្រហែលជាដូចជាមានរូងចាក់គេហ្នឹងគេទិញមកទុកលក់ហ្នឹងមានអាហ្នឹងដូចថាយើងទៅរើនៅកន្លែងផ្សេងនៅភ្នំអីហ្នឹងក៏អត់មានដូចថាភ្នំនៅភ្នំពេញទេបាទភ្នំអត់មានព្រៃឈើធំធំទេមានតែព្រៃឈើទូចៗចឹងហើយល្មមៗគេកាប់ហើយគេលក់ហើយបាទឥឡូវនេះយើងថាឃើញវត្តនានាទៅជាវពីកម្ពុជាមកហ្នឹងដើម្បីទុកទុកធ្វើទូកហ្នឹងហើយយើងឃើញថាមានវត្តខ្លះទៅជាវទូកពីកម្ពុជាមកអត់ទិញឈើមកដើម្បីគេថាយកមកទៅសម្រាប់ទុកដល់ខែប៉ុណ្ណឹងទូកងហ្នឹងយើងមានទូកអមមកមិនបាច់ធ្វើបាទមិនបាច់លុងមិនបាច់អីយូរយាបាទដូចជាវត្តព្រែកអណ្ដើកចឹងដែរគាត់ប្រជាជនហ្នឹងទៅជាវពីភ្នំពេញមកអត់ទិញឈើមករលុងហើយបាទឥឡូវនេះយើងឃើញថាទូកហ្នឹងអត់តាន់លាបពណ៌ទេបាទនៅពណ៌ខ្មៅដដែលអញ្ចឹងបាទនៅខាងក្រោមនេះខាងដូចថាខ្ពស់ពេកខ្ញុំលើកទូរស័ព្ទទៅវាខ្ពស់អត់ដល់ផងបាទឥឡូវយើងដើរខាងនេះទៅខាងនេះទៅយើងអត់ថតពីលើទៅឲ្យបងប្អូនអញ្ចឹងមើលឃើញដឹងថាពីលើបាទ ហ្នឹងហើយហើយតែជាងហ្នឹងអត់តដឹងថ្ងៃណាមកទេពុកម៉ែបងប្អូនទេកាលណាពេលណាជាងមកហ្នឹងខ្ញុំនឹងមកថតឲ្យពុកម៉ែបងប្អូនយើងមើលឃើញថាជួសជុលកន្លែងណាកន្លែងណាទៅកន្លែងជួសជុលអញ្ចឹងណាពុកម៉ែបងប្អូនថាក្តារហក់ហ្នឹងមានលហែកណាតិចហ្នឹងឯងមានប្រេះហៅប្រេះតិចហ្នឹងបាទគាត់អត់អីទេមើលមកជាងគេថាគេនៅតាមបានមកអញ្ចឹងយើងអត់តាមដឹងថាថ្ងៃណាមកទេណាថ្ងៃណាមកយើងមកថតថែមតិចទៀតឲ្យពុកម៉ែបងប្អូនយើងដឹងបាទឥឡូវយើងទៅខាងលើអញ្ចឹងយើងទៅខាងលើណាហើយឥឡូវហ្នឹងអត់ដឹងថាគូក្បាច់ក្បូរហ្នឹងរបៀបណាទៅណាមិនដឹងក្បាច់របៀបណាទេយើងមិនតាមដឹងទេណាចង់ឲ្យមិនឃើញបែះនៅកន្លែងណាទៅបែះមិនបែះកន្លែងណាអត់ឃើញផងណាស់អត់ហើយចាក់ខាងនោះត្រឡប់ទៅខាងហេនោះវិញណាបាទចាក់នៅខាងនោះមកទៅយើងថាឃើញប្រែបន្តិចចឹងបើយើងមិនជួសជុលឡើងវាហាងពិបាកដែរហាងយ៉ាប់ដែរណាដូចថាសាច់ឈើតែមួយប៉ុន្តែដល់ពេជ្រស្រាមពេជ្រប្រេះចឹងទៅវាអស់បានចប់ស្មើហើយបាទវាដូចថាសាច់ទៅចិត្តពីរវិញណាអូនេះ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 ខាងនេះខាងប្រេះហ្នឹងហើយយើងមើលតិចទៀតមកនេះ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 បាទឃើញហ្នឹងហ្នឹងហើយប្រេះចំភ្នែកអីហ្នឹងបាទអត់អីទេតិចទៀតតែជាងគេមកធ្វើសងវិញណាក្តារមានសាច់ហើយក្តារហ្នឹងគេសងមកផ្ទាំងហ្នឹងមកសាច់ហើយបាទឥឡូវពេលនេះយើងខ្ញុំក៏សូមមកលំអិតនាទីតំណែងហើយបាទខ្ញុំក៏សូមជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាដែរបាទឥឡូវក៏យើងខ្ញុំក៏សូមជម្រាបលាពុកម៉ែបងប្អូនដែរហើយខ្ញុំក៏សូមអរគុណដល់ពុកម៉ែដែលបានដូចថាផ្ដល់ឱកាសតាមដានមើលវីដេអូរបស់យើងខ្ញុំចឹងហើយឥឡូវក៏ខ្ញុំក៏សូមអរគុណសូមជម្រាបលាដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានដូចថាជួយ share ជួយ like ឲ្យយើងខ្ញុំចឹងបាទឥឡូវក៏សូមចាប់តំណែងនេះបាទសូមផ្អាកតំណែងនេះបាទសូមសន្យាជួបពេលក្រោយទៀតបាទសូមលាបាទសូមជម្រាបលា